A few moments later បាទសួស្តីបងប្អូនមើលបងប្អូនណាខ្លះស្គាល់ណាក់ fake copy ចុយស្អីគេចុយណាគេណាបាទសួស្តីបងប្អូនមើលបងប្អូនណាខ្លះស្គាល់ណាក់ fake copy តាំងព្រនាមខ្លួនឯងនេះកូនហ្នឹងអញស្គាល់អាណាមីណាទេសំខាន់អញចាំរង A few moments later ចៅទូកនេសាទកណ្ដាលអាត្រៀតលើផ្ទៃជលសាក្រោមពន្លឺចន្ទ្រានៅឃើញតឡាញ់និយាយស្ដាប់អត់បានបំបត្តិហើយនិយាយញាប់ដូចម៉ាស៊ីនដេរអាណាដាក់អារម្មណ៍ស្ដាប់ពីឯងនិយាយ A few moments later ម៉ងបាយហើយម៉ងបាយបងនឹកអូននឹកក្រមហូបនឹមនួនដែលមានស្ងួនធ្លាប់ធ្វើឲ្យញ៉ាំសល់តែចានលិនបងចាំបានហើយអីមិនច្រៀងត ជារឿងព្រោះថាឲ្យទៅប្រឡងឡងអីគេប្រឡងមួយគោអីអេណាស់ហើយបើយកសល់តែចានលិនបងចាំចង់រត់ឲ្យផុតផែនដីទេ